លោកណាញ់ណាផាតចេញមកប្រកាសចែកផ្លូវជាមួយបៃហ្វឺនភីមឆាណុកទាំងស្រក់ទឹកភ្នែកពេលវេលាល្អពេលវេលាជាមួយគ្រុឌកាលពីថ្ងៃទី4ខែកក្កដាឆ្នាំ2024លោកណាញ់ណាផាតបានចេញមកប្រកាសប្រាប់សារព័ត៌មានថាលោកនិងកញ្ញាបៃហ្វឺនភីមឆាណុកបានចែកផ្លូវគ្នាហើយគួរឲ្យដឹងផងដែរថាលោកណាញ់និងកញ្ញាបៃហ្វឺនបានចាប់ផ្ដើមទំនាក់ទំនងស្នេហានៅចុងឆ្នាំ2022ហើយប្រកាសជាផ្លូវការឲ្យអ្នកគាំទ្រដឹងនៅពាក់កណ្ដាលឆ្នាំ2023អ្នកទាំងពីរបានមើលចិត្តគ្នាអស់រយៈពេល75ឆ្នាំមុននឹងសម្រេចចិត្តមានទំនាក់ទំនងស្នេហាដោយចាប់តាំងពីពេលអ្នកទាំងពីរសម្ដែងរឿង Friend Zone ជាមួយគ្នាក្នុងឆ្នាំ2019បន្ទាប់ពីអ្នកទាំងពីរប្រកាសទំនាក់ទំនងស្នេហាជាសាធារណៈមិនទាន់បានមួយឆ្នាំផងក៏មានលេចឮពាក្យចចាមអារ៉ាមថាស្នេហាអ្នកទាំងពីរបានដល់ផ្លូវបញ្ចប់អំឡុងចុងខែមិថុនាឆ្នាំ2024បន្ទាប់ពីអ្នកទាំងពីរមកពីដំណើរកំសាន្តនៅប្រទេសស្វីតសឺឡង់វិញផងដែរយ៉ាងណាមិញមិនមានដំណឹងច្បាស់ការពីមូលហេតុជាក់លាក់ឡើយតែមតិអ្នកគ្រប់គ្រងជាច្រើនសង្ស័យថាដោយសារតែម្ដាយខាងប្រុសមានការមិនពេញចិត្តចំពោះទំនាក់ទំនងស្នេហាមួយនេះលោកណាញ់បានចេញមុខបកស្រាយការពីម្សិលមិញនៅមុខអ្នកកាសែតហើយប្រកាសថាលោកនិងកញ្ញាបៃហ្វឺនបានចែកផ្លូវគ្នាហើយនឹងត្រឡប់មកត្រឹមជាមិត្តវិញចំពោះមូលហេតុនៃការបែកបាក់គ្នាលោកបានបញ្ជាក់ទាំងអួនដើមកថាលោកមិនអាចបែងចែកពេលវេលារវាងការងារនិងទំនាក់ទំនងស្នេហាឲ្យបានល្អទើបធ្វើឲ្យពួកយើងដើរដល់ផ្លូវនេះតារាប្រុសណាញ់បានបន្ថែមទៀតថាមិនមែនមកពីមានជនទី3ឬដោយសារម្ដាយរបស់ខ្លួនឡើយបន្ទាប់ពីរៀបរាប់បកស្រាយក្នុងកិច្ចសម្ភាសន៍រួចមកលោកបានសម្រក់ទឹកភ្នែកទៀតផងពេលវេលាល្អពេលវេលាជាមួយគ្រុឌ